ក្រុមហ៊ុន Toyota Cambodia នាំចូលរថយន្តជើង500គ្រឿងតាមរយៈទុនធំៗបំផុតមានក្នុងប្រវត្តិសាស្ត្រក្រុមហ៊ុនរថយន្ត Toyota Cambodia Co., Ltd. បាននាំចូលរថយន្តថ្មីមកកាន់ប្រទេសកម្ពុជាតាមរយៈនាវាដឹករថយន្តប្រភេទ Ro-Ro រហូតដល់527គ្រឿង ក្នុងរយៈពេល2ថ្ងៃតែប៉ុណ្ណោះដែលបានធ្លាប់មានពីមុនក្នុងប្រវត្តិនីការដឹកជញ្ជូនរថយន្តតាមនាវាមកកាន់ប្រទេសកម្ពុជាប្រភពពីគំពងផែស្វាយ័ន្តក្រុងព្រះសីហនុកាលពីថ្ងៃទី26ខែមិករាឆ្នាំ2022នាវាដឹករថយន្តប្រភេទ Ro-Ro ឈ្មោះ World Spirit បានដឹកជញ្ជូនរថយន្តថ្មីរបស់ក្រុមហ៊ុន Toyota Cambodia Co., Ltd. មកតាមមកច្រកកំពង់ផែស្វាយយ៉ាត់ក្រុងព្រះសីឥនុមានចំនួន269គ្រឿងក្រោយមកនៅថ្ងៃទី31ខែមករាឆ្នាំ2022និយាដឹករថយន្តប្រភេទ Ro-Ro ឈ្មោះ Astra ACE ដែលជាប្រវត្តិសាស្ត្រថ្មីនិងលើកទី2ក្នុងការនាំចូលរថយន្តថ្មីរបស់ក្រុមហ៊ុន Toyota Cambodia Co., Ltd. មានចំនួនច្រើនរហូតដល់258គ្រឿង ចូលចតតាមមាត់ច្រកកំពង់ផែអន្តរជាតិក្រុងព្រះសីហនុដដដែលលោកថៃរដ្ឋធីអក្យនយុរងទទួលបន្ទុកសាជីវកម្មកំពង់ផែស្វ័យយ័តក្រុងព្រះសីហនុនិងសហការីដែលបានចូលទទួលស្វាគមន៍និកាចូលចតនេះបានមានប្រសាសន៍ថានេះជាប្រវត្តិសាស្ត្រនឹងលើកដំ bou ក្នុងការដឹកជញ្ជូន នាំចូលរថយន្តថ្មីរបស់ក្រុមហ៊ុន Toyota ក្នុងចំនួនច្រើនមកកាន់កម្ពុជាតាមរយៈមាត់ច្រកកំពង់ផែនេះកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2021កន្លងទៅលោក Masayro Mikami អាយកាឫជាទូតជប៉ុនប្រចាំប្រទេសកម្ពុជាបានថ្លែងប្រាប់សម្ដេចហ៊ុនសែនក្នុងជំនួបពិភាក្សាថាក្រុមហ៊ុន Toyota របស់ប្រទេសជប៉ុនកំពុងតែរៀបចំស្នើសម្បកើរោងចក្រគ្រឿងបង្កប់រថយន្តនៅកម្ពុជា ហើយក៏មានក្រុមហ៊ុនជប៉ុនដតៃជីតកំពុងតែสนសម្បកោតរោងចក្រផលិតអាកាសនីដារដោយឧស្ម័នធម្មជាតិនិងពលិបប្រាទឹកនៅកម្ពុជាផងដែរគិតត្រឹមខែមករាឆ្នាំ2022នេះមានក្រុមហ៊ុនចំនួន4បាននឹងកំពុងបើកដំណើរការរោងចក្រដំណាំងរົດយន្តនៅក្នុងប្រទេសកម្ពុជារួចមកហើយក្រុមហ៊ុនទាំងនោះរួមមានជាមួយក្រុមហ៊ុន Hyundai កាលពីឆ្នាំ2011នៅតំបន់សេតីកិច្ចពិសេសក្នុងទឹកដីខេត្តកោះកុង ជាការវិនិយោគរួមគ្នារវាងក្រុមហ៊ុន KH Motor និងក្រុមហ៊ុន Li Yong Fan ដែលអាចគុំដំឡើងរថយន្តបានចំនួន3000គ្រឿងក្នុងមួយឆ្នាំអ៊ី2ក្រុមហ៊ុន Daihan កាលពីឆ្នាំ2018នៅក្រុងបាវិតខេត្តស្វាយរៀងដែលអាចដំឡើងរថយន្តខ្ទង់20000គ្រឿងក្នុងមួយឆ្នាំជី3ក្រុមហ៊ុន International VCV Industry Co Ltd កាលពីឆ្នាំ2018ក្រុមហ៊ុនបានបង្កើតរោងចក្រផ្គុំនិងដំឡើងរថយន្តក្នុងទំហំទឹកប្រាក់ជាង4លានដុល្លារអាមេរិកនៅខេត្តកញ្ញាឆ្នាំ2021ក្រុមហ៊ុន OAM Cambodia រោងចក្រដំឡើងរថយន្ត Ford បានបោះតុនវិនិយោគប្រមាណ21លានដុល្លារអាមេរិកនៅក្នុងខេត្តពោធិ៍សាត់ដែលក្រុងដឹកបញ្ចប់ការសាងសង់នៅឆ្នាំ2022ខាងមុខនេះ